អ៊ីរ៉ង់រង្គោះរង្គើការផ្ទុះពីរលើកសម្លាប់មនុស្សយ៉ាងហោចណាស់4នាក់ខណៈត្រាំគំរាមវាយប្រហារស្ថានភាពសង្ខេបអ៊ីរ៉ង់កំពុងធ្លាក់ចូលក្នុងភាពតានតឹងធ្ងន់ធ្ងរជាថ្មីបន្ទាប់ពីការផ្ទុះពីរលើកក្នុងមួយថ្ងៃសម្លាប់មនុស្សយ៉ាងហោចណាស់4នាក់ខណៈប្រទេសនេះកំពុងរងការតវ៉ាដោយហិង្សានិងសម្ពាធអន្តរជាតិខ្លាំងឡើងទីតាំងការផ្ទុះកំពង់ផែ Bastr Abbas ភាគខាងត្បូងស្ថិតនៅលើច្រកសមុទ្រ Hormuz ជាច្រកដឹកប្រេងប្រហែល1/5នៃប្រេងសរុបពិភពលោកការផ្ទុះនៅទីនេះបង្កការព្រួយបារម្ភសន្តិសុខថាមពលពិភពលោកទីក្រុងអាវ៉ាចម្ងាយជាង600ម៉ាយកើតឡើងជិតអគារលំនៅដ្ឋាន8ជាន់សម្លាប់មនុស្ស4នាក់បណ្ដាលឲ្យអគារខូចខាតយ៉ាងធ្ងន់ធ្ងររថយន្តនិងហាងជាច្រើនត្រូវបំផ្លាញអាជ្ញាធរអ៊ីរ៉ង់បញ្ជាក់ថាកំពុងស៊ើបអង្កេតមូលហេតុនៃការផ្ទុះមិនទាន់ត្រូវបានបញ្ជាក់ព័ត៌មានចចាមអារ៉ាមត្រូវបដិសេធទីភ្នាក់ងារតាមេសបដិសេធព័ត៌មានសង្គមមួយចំនួនដែលអះអាងថាមេបញ្ជាការកងទ័ពជើងទឹក IRGC ត្រូវបានគេកំណត់គោលដៅដោយហៅព័ត៌មាននេះថាមិនពិតទាំងស្រុងបរិបទនយោបាយតានតឹងការផ្ទុះកើនឡើងចំពេលភាពតានតឹងកើនឡើងរវាងតេអ៊ីរ៉ង់និងវ៉ាស៊ីនតោនបន្ទាប់ពីការបង្ក្រាបយ៉ាងឃោរឃៅលើការតវ៉ាទូទាំងប្រទេសនិងការព្រួយបារម្ភខាងលិចអំពីកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់ការតវ៉ាធំបំផុតក្នុង3ឆ្នាំចាប់ផ្ដើមពីថ្ងៃទី28ខែធ្នូបង្កឡើងដោយវិបត្តិសេដ្ឋកិច្ចនិងការធ្លាក់តម្លៃប្រាក់រាលដាលទូទាំងប្រទេសតួលេខផ្លូវការស្លាប់យ៉ាងហោចណាស់5000នាក់ក្នុងនោះមានកងសន្តិសុខប្រហែល500នាក់អាមេរិកលោកត្រាំចូលមកពាក់ព័ន្ធប្រធានាធិបតីអាមេរិកដូណាល់ត្រាំប្រកាសថាកងនាវាកំពុងឆ្ពោះទៅអ៊ីរ៉ង់កំពុងពិចារណាជម្រើសយោធាគម្រាមវាយប្រហារប្រសិនបើអ៊ីរ៉ង់បន្តសម្លាប់បាតកោឬប្រហារជីវិតជាទ្រង់ទ្រាយធំលោកត្រាំថែមទាំងនិយាយថាការវាយប្រហារថ្មីណាមួយនឹងធ្វើឲ្យការវាយប្រហារកាលពីខែមិថុនាមើលទៅដូចជាសណ្ដែកដីកម្លាំងយោធាអន្តរជាតិចល័តអាមេរិកដាក់ពង្រាយយន្តហោះ S-15E នៅមជ្ឈមបូព៌ាចក្រភពអង់គ្លេសបញ្ជូនយន្តហោះ T-Ports ទៅកាតាទិសដៅបង្កើនការត្រៀមខ្លួននិងស្ថិរភាពតំបន់អ៊ីរ៉ង់ឆ្លើយតបប្រធានាធិបតីអ៊ីរ៉ង់ចោទប្រកាន់អាមេរិកអ៊ីស្រាអែលនិងអឺរ៉ុបថាកំពុងកេងប្រវ័ញ្ចវិបត្តិសេដ្ឋកិច្ចញុះញង់ឲ្យមានភាពចលាចលនិងបំបែកប្រទេសជាតិស្ថានភាពព័ត៌មានអ៊ីនធឺណិតត្រូវបានកាត់ផ្តាច់ជាង2សប្តាហ៍ព័ត៌មានហូរចេញយឺតតួលេខអ្នកស្លាប់តាមសកម្មជនបន្តកើនឡើង